នេះបានគេហៅថាឡានថ្មីខ្លាញ់គោរបស់អាមេរិកបងប្អូននៅជាប់ស្គុតទាំងអស់តែម្ដងយកអត់ទាន់បានបកសម្អាតទេហើយបងប្អូនប្រកាសជាចង់ដឹងថាតើឡានថ្មីខ្លាញ់គោរបស់អាមេរិកតម្លៃឥឡូវនេះសល់ប៉ុន្មានបងប្អូនអញ្ចឹងសម្រាប់ Chevrolet Track RS ឥឡូវនេះយើងនៅសល់តម្លៃតែ35,500ដុល្លារទេតម្លៃពេញ40,000ជាងបងប្អូនហើយបងប្អូននឹងទទួលបានឡានថ្មីខ្លាញ់គោរបស់អាមេរិកដែលជាប្រភេទឡាន SUV 5កៅអីដែលជាប្រភេទឡានកូនកាត់បែប sport ហើយបើយើងនិយាយពី option វិញបងប្អូនគឺ full set តែម្ដងមកអស់ហើយ option មានទាំងគ្រប់សពបែបយ៉ាងតែម្ដងអ្វីដែលកាន់តែពិសេសបងប្អូនឡាននេះគឺទិញភ្លាមបានភ្លាមមិនបាច់រងចាំទេបងប្អូនគឺស្តុកមានភ្លាមៗតែម្ដងហើយបងប្អូនអាចក្រឡេកមើលបានផ្នែកខាងក្នុងគឺការរចនាស្អាតខ្លាំងមែនទែនមានទាំងកៅអី auto ពូកស្បែកបាទអេក្រង់ touch screen បាទគឺរហូតដល់ HD Plus ហើយណោះហើយយើងមានទាំង wireless charge សាកថ្មខ្សែបាទកៅអី auto បាទមាន lumbar support មានអីដែលសំខាន់ចាក់ប្រាំង auto ដែលស្វ័យប្រវត្តិឡាននេះមួយវិញទៀតឡាននេះគឺយើងមាន blind spot មានការបើកឃ្លុប auto បាទ sensor វាស់សម្ពាធខ្យល់កង់រថយន្តទាំង4អ្វីដែលកាន់តែពិសេសបងប្អូនឡាននេះស៊ីសាំងតិចជាន់ស្ទុះបងពុនផ្លូវធូបងប្អូនធានាជូនតែម្ដងបងប្អូនជាន់មានអារម្មណ៍ថាយើង feel ជាមួយឡានតែម្ដងការបើកបរហើយចំពោះផ្នែកខាងក្នុងនៃកាប៊ិនជួរទី2បងប្អូនការរចនាមើលទៅគឺមានសភាពធំទូលាយដែលភ្ជាប់មកជាមួយនឹងគេថាម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយអមជាមួយរន្ធសាកថ្ម USB និង Type C 2 port ផងដែរបងប្អូនអញ្ចឹងដើម្បីបងប្អូនទទួលបានព័ត៌មានលម្អិតបងប្អូនអាចធ្វើការទំនាក់ទំនងជាមួយខ្ញុំផ្ទាល់បាន Mr. ចន្ទាតាមលេខ Telegram 093 54 45 12ខ្ញុំបាននឹងធ្វើការលម្អិតបន្ថែមទាក់ទងទៅនឹង option ឡាន Chevrolet Track RS នេះហើយចំពោះ option ឡាន Chevrolet Track RS បងប្អូនមិនទាន់អត់ទេនៅមានច្រើនជាងនឹងទៀតគាត់ថានេះខ្ញុំគ្រាន់តែជម្រាបជូនបងប្អូនទូទៅមួយចំនួនតែប៉ុណ្ណោះ។